Lộp chùm tiếu nè ọc nhà màu chùm nàn, tăng chất đặc nôm xa lập bạc ở bàn lọ. Bà chụp chmô chìa bà thiên xa mà cốm xa lập bạc à nạt mây. Chá nạt ngay tì mùi khai mẹ xa chân năm bì bòn mà phẩy buồn, lộp chùm tiếu nè ọc nhà màu chùm nàn. Phẹ rì dế rộp bò nè ọc nhà kịch mềm, bà thiên cọng hôn rô giàl cổ rốt. Bán anh chơn chô ruộm, nông cầm vị thí xăng kran chân năm mây. របស់សាលាមជ្ឈមសិល្បៈដែលបានរៀបចំឡើងស្វាគមន៍ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅក្នុងឱកាសជួបជុំថ្នាក់ដឹកនាំសំខាន់សំខាន់ក៏ដូចជាសិល្បករសិល្បការនីជាច្រើនក្នុងកម្មវិធីសង្ក្រាន្តឆ្នាំថ្មីនេះដែរលោកជំទាវអ្នកឧកញ៉ាម៉ៅចំណានក៏បានលើកឡើង ពីការតាំងចិត្តខ្ពស់ក្នុងការឈរឈ្មោះធ្វើជាប្រធានសមាគមសិល្បៈនៅអាណត្តិថ្មីដោយលោកជំទាវបានអះអាងថាបើសិនជាលោកជំទាវមានឱកាសជាប់ជាប្រធាននៅអាណត្តិថ្មីលោកជំទាវនឹងប្រឹងប្រែងចូលរួមគ្រប់វិស័យទាំងអស់ឲ្យតែអាចធ្វើទៅបាន ការប្រកាសបដិញ្ញាចិត្តរបស់លោកជំទាវអ្នកឧកញ៉ាម៉ៅចំណានមិនមែនត្រឹមតែជួយជំរុញឲ្យវិស័យសិល្បៈកម្ពុជាយើងមានភាពល្អប្រសើរនៅក្នុងប្រទេសនោះទេប៉ុន្តែលោកជំទាវនឹងប្រឹងប្រែងបញ្ជ្រាបខ្លួនឆ្ពោះទៅកាន់អន្តរជាតិថែមទៀត ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់សូមអរគុណសូមជម្រាបលា